ាត់ទៅកើតជាពពកមានបឋមបាទឥឡូវនេះគឺឡានពលរដ្ឋគីភ័យរបស់ស្នងការដ្ឋានកោបាលខេត្តកណ្ដាលគឺមកចំនួនដល់2គ្រឿងហើយប្រិមិត្តបាទ2គ្រឿងហើយមកដល់កន្លែងដែលមានខ្សែហុយចេញមកពីក្នុងផ្ទះហ្នឹងបាទគឺអាយុអត់ដឹងថាម្ចាស់ផ្ទះនៅណាឡើយទេបាទផ្ទះនេះប្រហែលជាផ្ទះទុកចោលឬមួយក៏យ៉ាងម៉េចយើងអត់ដឹងទេបាទបាទនោះគឺរបស់អ្នកណាបាទនេះគឺជា idol របស់ជាពលរដ្ឋដែលមានភ្លើងអង្គីភ័យឆាបឆេះគឺគាត់ហ្នឹងហើយបាទគឺ superstar ជាងគេគាត់គឺគាត់លុកជាងគេបងបាទអង្គីភ័យនេះដែរគឺឆាបឆេះផ្ទះជាពលរដ្ឋមួយកន្លែងដែលស្ថិតនៅក្នុងភូមិកំពង់សណាញ់មួយបាទសង្កាត់កំពង់សណាញ់បាទក្រុងតាខ្មៅហើយឥឡូវនេះគឺរថយន្តសង្គ្រោះពលរដ្ឋអង្គីភ័យហ្នឹងគឺបានមកចំនួន2គ្រឿងហើយគឺជារថយន្តសង្គ្រោះរបស់ការិយាល័យពលរដ្ឋអង្គីភ័យនិងសង្គ្រោះបាទក្នុងការស្ថានកោបាលខេត្តកណ្ដាលបាទបាទម៉ោងមិនទាន់8នៅឡើយទេបាទគឺមានករណីអគីភ័យឆាបឆេះបាត់ទៅហើយបាទសូមបងប្អូនមេត្តាប្រុងប្រយ័ត្នបាទពោះអគីភ័យបាទនេះគឺវាឆេះជួនកាលយើងអត់ដឹងថាមូលហេតុអ្វីបាទបាទនៅក្នុងហ្នឹងគឺដូចជាមានរបស់របរញ៉ែញ៉ៃដែរបាទអត់មានខ្សែអីទៀតទេបាទប្រហែលជារលត់ហើយបាទប្រហែលជារលត់ហើយខ្ញុំអត់ហ៊ានចូលទៅក្នុងទេព្រោះដោយសារឥឡូវសមត្ថកិច្ចគាត់កំពុងតែមានញឹកក្នុងការប្រលត់អញ្ចឹងយើងទុកឲ្យគាត់ធ្វើការគាត់ទៅបាទ
បាននេះគឺជាករណីពីភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋមួយកន្លែងស្ថិតក្នុងភូមិកំពង់សំណាញ់មួយបាទសង្កាត់ក្ដៅក្រុងក្ដៅបាទបាទហើយក៏មានការភ្ញាក់ផ្អើលទាំងទាំងពលិមហ្មងបាទអញ្ចឹងបាទគឺអញ្ចឹងគឺប្រៃជូរឲ្យបោះព្រោះហ្នឹងបាទអញ្ចឹងបាទឥឡូវនេះគឺកម្លាំងបលុតអភិភ័យគាត់កំពុងតែដើររកមើលតើមានមានភ្លើងនៅសល់តិចតួចអីទៀតទេបាទកំពុងតែដើររកមើលក្នុងផ្ទះហ្នឹងបាទបាទបាទមានភ្លើងប៉ុនកូនដៃឬមួយក៏អីហ្នឹងយើងបលុតអត់ទាន់ពេលវេលាបាទជៀសវាងចាក់ចេញទៅនៅសល់ភ្លើងតិចតួចវាអាចបង្កជាអភិភ័យឆាបឆេះបន្តទៀតបាទនេះគឺជា idol របស់អ្នកអស់គ្នាគាត់ហ្នឹងហើយបាទកំពូលហ្នឹងបាទមាន idol អ្នកចម្រៀងហ្នឹងណា idol ប្រលោកទី20បាទបញ្ជាក់ជូនប្រិយមិត្តថាឥឡូវនេះកម្លាំងសង្គ្រោះលោកទី20ហ្នឹងទើបតែប្រើទឹកអស់ចំនួន1ឡានទេបាទ1ឡានទេព្រោះដោយសារអគី20នេះគឺមានទំហំទូចដែរទេបាទទំហំទូចដែរទេអញ្ចឹងឡានមួយទៀតសគូបាទសគូហើយរៀបចំទៅយូរទឹករួចហើយបើមានការអីគឺបាញ់ទាំងអស់ហ្នឹងតែម្ដងបាទឥឡូវនេះប្រើទឹកអស់ចំនួន1ឡានសិនឆែស្ទះបងឆែស្ទះឆែស្ទះឆែស្ទះជាពលរដ្ឋនៅសង្កាត់កំពង់ត្នាញភូមិកំពង់ត្នាញ1អត់ទេនេះអត់ដឹងថាមានមនុស្សនៅអត់ទេបាទទេឯឡានដឹកកម្ពងដឹកអត់ឃើញគេកំពុងឲ្យបលុតអគីភ័យនៅគិតតែក្ប្លែក្ប្លែហ្នឹងទៅមកបងប្អូនមកកិច្ចអីមកអស់មកគឺវត្តមានរបស់លោករតនីយើងធារីបាទចូលសង្កាត់អីមកអស់ហើយណាបោះលុតណាបងបោះលុតណាបងលុតហើយលុតដែរឆេះបងបងឆេះជន់ណាមិញឆេះជន់ក្រមហើយរៀលទៅដល់លើបាទបាទបាទអរគុណមក
បាទតាម idol គាត់ប្រាប់ថាឥឡូវហ្នឹងគឺរលត់ហើយបាទគឺឆេះជន់ក្រុមហើយរៀលដាដល់ជន់លឺបាទហើយយើងអត់ដឹងថាឆេះអីឡើយទេខ្ញុំតិចតួទៀតថាផ្ទះហ្នឹងនៅនៅអត់បាទឥឡូវនេះគឺកងម៉ែគាត់ក្នុងគ្រូហ្នឹងគឺគាត់ដកកម្លាំងឲ្យបាទព្រោះតែសារលុបហើយបាទលុបហើយហើយគឺលុបហើយបាទចំបាទឥឡូវនេះគឺកម្លាំងរលុបអគីភ័យរបស់ស្នងការដ្ឋានគោបាខេត្តកណ្ដាលគឺដកកម្លាំងទៅវិញឲ្យព្រោះតែសារឥឡូវនេះគឺភ្លើងត្រូវបានរលុបហើយ 100% ហើយបាទគ្រប់គ្រងបាន 100%បាទប្រើរយៈពេលមិនដល់កន្លះម៉ោងទេបាទប្រិមិត្តបាទបាទសូមអរគុណចំពោះប្រិមិត្តបាទដែលតាមដានទស្សនាករណីអភិភ័យឆាបឆេះផ្ទះជឿក្រតមួយកន្លែងដែលស្ថិតនៅក្នុងភូមិកំពង់សំណាញ់មួយបាទក្រុងតាខ្មៅសង្កាត់កំពង់សំណាញ់បាទខេត្តកណ្ដាលបាទជាពិសេសអរគុណដល់ម្ចាស់ឧបត្ថម្ភការផ្សាយគឺហាងលូទូរស័ព្ទដៃទំនើបផ្សាយផ្សេងបាទមានលូទូរស័ព្ទដៃទំនើបថ្មីមកទឹកបងលូបាទបងលូហើយបងប្អូនត្រូវការទូរស័ព្ទអីថ្មីទំនើបមកទឹកអីបាទសូមគំភ្លេចបាទហាងលូទូរស័ព្ទដៃទំនើបផ្សាយហេងបាទមានទូរស័ព្ទដៃថ្មីមកទឹកមានបងលូកំលួសជាមួយនឹងឯកសារងាយងាយបាទអ្នកត្រូវការទូរស័ព្ទគំភ្លេចបាទហាងទូរស័ព្ទដៃទំនើបក្រុងខ្មៅតាមអីហាងលូទូរស័ព្ទដៃផ្សាយហេងឥឡូវក៏មានលក់ជារថយន្តដែរបាទបងប្អូនមានត្រូវការរថយន្តថ្មីមកទឹកបងមលូអីបាទតាក់តងទៅខាងតៅហេងបាទគាត់លក់ទូរស័ព្ទឲ្យលក់ទាំងរថយន្តទៀតបាទលក់រថយន្តទិញលក់រថយន្តបាទអរគុណប្រិមិត្តបាទឥឡូវនេះគឺកំឡុងត្រូវបានដកហើយព្រោះអគីភ័យត្រូវបានលុបអញ្ចឹងសូមគោរពលាប្រិមិត្តតែត្រឹមនេះសិនហើយបាទប្រិមិត្តសូមអរគុណបាទសូមជម្រាបលាជូនពរប្រិមិត្តបាទជួបតែក្តីសុខក្តី